អញ្ចឹងតើបានជាបែកពីពី The Voice Kid កុមារីកៅសាណាវ័យត្រឹមតែ7ឆ្នាំផ្សោះតែពូកែដល់ថ្នាក់នេះបងប្អូនជាទីគោរពរាប់អានកៅសាណាមកមួយកន្លងតែម្ដងជាមួយនឹងករណីការតុបតែងខ្លួនមញែកមញោ នឹងគួរឲ្យស្រឡាញ់ជាមួយនឹងកាយវិការរស់រវើករបស់នាងដែលនាងមានវ័យលើសតែ7ឆ្នាំមកប្រឡងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក The Voice Kids Cambodia រដូវកាលទី3នេះបង្កឲ្យមានការចាប់អារម្មណ៍មែនទែននឹងកោតសរសើរចំពោះកុមារីរូបនេះយ៉ាងខ្លាំងមកតែងកិនចប់ចេះទាំងជ្រៀងចេះទាំងដើមម៉ូតចេះទាំងរាំចេះទាំងរបាំបុរាណតាមទៀតផងចំពោះនាងបើយោងទៅតាមការបញ្ជាក់មិនមែន ជិះមកកំឡុងមូលនោះទេគឺនាងបានធានសោតនៅសាលាបានយ៉ាងល្អថែមទៀតដូចក្នុងកម្មឲ្យប្រចាំមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តថែមទៀតជឿចេតថាប្រចាំមិត្តអ្នកលេងបណ្ដាញទំនាក់តំណងសង្គមប្រកាសជាជ្រាបច្បាស់រួចទៅឲ្យថាកូមារីកៅវិសាណាដែលត្រូវតែចូលប្រឡងនៅក្នុងវគ្គ the blind audition សព្ទាទី1នៅក្នុងកម្មវិធី the voice kid cambodia រដូវកាលទី3កាលពីពេលថ្មីថ្មីទៅទទួលបានសន្ទុះនឹងការគ្រប់គ្រងយ៉ាងខ្លាំងអំពីសម្ណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមឲ្យស្ទើរតែមិនគួរជឿតរទៅសោះថានាងនាងតូចនេះអាចប្រើប្រាស់ក្បាច់រំចេះទាំងដើរបង្ហាញ mode យ៉ាងស្ទាត់ជំនាញអ வை ដែលធ្វើឲ្យគេឯងពេញចិត្តនឹងកុមារីរូបនេះដោយសារតែនាងក្លាហានមានទំនុកចិត្តអាយុ ເຕີບតែ7ឆ្នាំសោះតែឡើងលွှាឆាបកស្រ াই ដោយគ្មានញយញើតសូម្បីតែបន្តិចជាងនេះទៅទៀតនឹងបញ្ចេញក្បាច់រាំມັນចាញ់មនុស្សចាស់ប៉ុន្មានឡើយស្វាហាប់គ្រប់ចម្រៀនតែម្ដងលើសពីនេះទៅទៀតក្រៅតែពីច្រៀងនឹងរាំហើយនោះកុមារីរូបនេះក៏ចេះដើរបង្ហាញ mode យ៉ាងស្ទាត់ចំណៀងដែលធ្វើឲ្យគេឯងឆ្ងល់ជាខ្លាំងពិព្រោះថាតាមរយៈការមើលដំណើរ ម៉ូតនឹងច្បាស់ណាស់ថានាងឆ្លងកាត់ការបង្រៀនត្រឹមត្រូវពីព្រោះថាជំហានទី១ជំហាននីមួយៗស្របទៅតាមចង្វាក់ភ្លេងនិងសំទៅតាមអ្នកបង្រៀនម៉ូតនៃវ័យក្មេងខ្លាំងតែកុមារីរូបនេះក៏មានដងពីកំណើតឬមួយក៏ឆ្លងកាត់ការបង្រៀនយ៉ាងត្រឹមត្រូវការពិតនោះគឺកុមារនេះគឺជាកូនសិស្សរបស់ព្រះកាយច័ន្ទក្លឹបហេតុដូច្នេះហើយ ទៅពូកែដល់ឆ្នាក់នេះអវ័យដែលកាន់តែពិសេសជាងនេះទៅទៀតនោះកូមារីរូបនេះមានជំនាញខាងរបាំបូរាណនិងរាំ K-pop តាមទៀតផងយ៉ាងណាគោបញ្ជាក់ឲ្យដឹងផងដែរថាបୈកភិបនៅក្នុងការប្រឡងមិនថាតែដើម mode ឬបង្ហាញ mode សមត្ថភាពដែលបង្ហាញលឺកញ្ចក់ទូរទស្សន៍ជាច្រើនកូមារីនឹងយុវតីដែលមានសមត្ថភាពសិល្បៈ ជាច្រើនគឺធ្លាប់ទទួលបានការសិក្សានៅក្នុងបង្វឹកនៅក្លឹបរបស់តារាសម្ដែងស្រីព្រះកាយច័ន្ទថែមទៀតដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តថែមទៀតសូម Subscribe នឹង Like